ស្ត្រីអូអូហើយធំធំល្អបងប្អូនអូយបាអូមិនងាប់មួយទៀតងាប់ឯងអូងាប់ទាំងដែរងាប់អូនឯងងាប់នេះងាប់អូបានច្រើនណាស់បងប្អូននេះបាអូមានកែបបងប្អូនមានកែបណូវ៉ាវកែបបងប្អូនឯងចូលកែបនេះកែបឯក្តាមច្រើនណាស់បងប្អូនបាអូក្តាមគងធំធំណាស់បងប្អូនអូច្រើនមែនតែនបងប្អូនបាទអូបងប្អូនហើយនេះបាទអូច្រើនបងប្អូនច្រើនមែនតែនបងប្អូននេះអានេះកែបបាទជម្រាបសួរបងប្អូនថ្ងៃនេះបងធៀងទៅលើកលោបទៀតហើយបងប្អូនបាទសូមរងចាំទស្សនាទាំងអស់គ្នាបងប្អូនបងប្អូនមិនកិនលំខ្ទេចអលិញទេមកដល់បែបានមើលបាទបងប្អូនឥឡូវគាត់ទៅមើលលោបគាត់ថាគេច្រូតហ្នឹងបងប្អូនបាទបាទគេច្រូតស្រូវអស់ហើយបងប្អូនហើយឥឡូវលោបយើងដាក់នៅក្នុងស្រែគេច្រូតហ្នឹងណាអញ្ចឹងយើងមិនដឹងថាម៉ាស៊ីនច្រូតគេកិនលបឬយ៉ាងណាទេឥឡូវយើងតាមដានទស្សនាទាំងអស់គ្នាបងប្អូនបាទបាទឥឡូវហ្នឹងកន្លែងដាក់លបរបស់យើងឃើញថាគេច្រូតអស់ហើយបងប្អូនបាទឃើញថាម៉ាស៊ីនច្រូតគេអត់មានកិនទេបងប្អូនបាទនេះស្រែគេច្រូតអស់ហើយបាទតែគេអត់មានកិនលោបយើងទេឥឡូវលោបយើងនៅល្អជាក្រាន់បើបាទនេះឥឡូវយើងបានសត្វខ្យងបងប្អូនបាទលោបទី1ឥឡូវយើងលើកបានលោបទី1ហើយបងប្អូនបាទលោបដបងគេយើងបានខ្យងបាទលោបដបងគេយើងបានខ្យងប៉ណ្ណឹងបាទសំណាងឯងបងប្អូនដែលគេច្រូតហើយគេអត់មានខិនលោបរបស់យើងណាបងប្អូនបាទមានឯអូនណាស្ងាត់ជ្រាបណាខោមកធុងបាទឥឡូវយើងបន្តដំណើរទៅមើលលោបមួយទៀតបងប្អូនបាទ
អូម៉ាស៊ីនជន់ណាបងប្អូនណាម៉ាស៊ីនជន់ត្រីងាប់ណាបាទពេលគេច្រូតណាបងប្អូនបាទអញ្ចឹងគេច្រូតទៅប្រហែលជាវាចូលកត្រៃម៉ាស៊ីនឬក៏វាកង់វាកិននៅយ៉ាងណាបងប្អូនស្អុយអស់បាទសម្បូរត្រីស្រែម្ដងនេះបងប្អូនអញ្ចឹងប្រហែលជាអាចមានចូលហើយត្រីក្នុងលបមិនអត់ទេឥឡូវលបទី1យើងអត់តន់មានទេបាទឥឡូវស្រែនេះអីក៏គេច្រូតអស់ដែរបងប្អូនបាទអូអានេះគេកិនហេដឹងអូអត់កិនទេកាលណាវាប៉ះបកគោលប៉ះឲ្យបាក់អស់បងប្អូនបាទមានអត់ទេខ្យង2ដែរបងប្អូនបាទអូនឹងអូលេខតុយបាត់ហើយតាលេខតុយចេះស្ងាត់ជ្រាបហើយបងប្អូនសូមបែរតែក្ដាមក៏ងាប់ដែរចូលទូត្រីបងប្អូនត្រីអឺងាប់លេងវ៉ាវចូលត្រីបងប្អូនបាទលេងងាប់អស់ហើយអូនណាងាប់ងាប់អស់ហើយរឹងឆ្កួយអស់ហ្នឹងបងប្អូនបាទអូក្ដាមអីនោះអឺបើវាចូលត្រីធំធំអញ្ចឹងມັນវាងាប់មិនវាលិចហ៎បាទបងប្អូនឯងចូលត្រី3បាទត្រីជក់2ត្រីដៃ1តៃទៀតចូលតៃទៀតចូលត្រីទៀតបងប្អូនត្រីអីអូនដៃទក់ដៃទក់ហ៎អូត្រីទក់ធំមកបងប្អូននោះបាទចាប់ដើមធ្លាក់ខ្យល់ពីជើងខ្លាំងឥឡូវចូលបានត្រីច្រើនណាបងប្អូនបាទឃើញថាលបចូលពីលបហើយបងប្អូនបាទត្រីត្រីទៀតបងប្អូន
អូសត្រីបាទត្រីខ្ចងអូអូហើយធំធំល្អបងប្អូនអូយបាទអូមិនងាប់មួយទៀតងាប់ឯងអូងាប់ទាំងដែរបងប្អូនបាទចង់ងាប់នេះចង់ងាប់បាទអឺប្រហែលជាវាផ្អើលពីម៉ាស៊ីនច្រូតគេបងប្អូនបាទវាផ្អើលដល់ពេលវាផ្អើលចេះតែរត់ឆ្លេឆ្លាឥឡូវប៉ះលបចូលច្រើនណាបងប្អូនបាទលបណាក៏ចូលអានេះឯងគេច្រូតអស់ហើយបងប្អូនបាទគេត្រីមកអូនចូលទៀតហ่ะចូលត្រីទៀតហើយបងប្អូនបាទអូខ្ចងក៏ច្រើនត្រីក៏ច្រើនដែរបងប្អូនបាទវាប៉ាវម៉ាស៊ីនណាបងប្អូនបាទវាប៉ាវម៉ាស៊ីនច្រូតអូត្រីអូបានច្រើនណាស់បងប្អូននេះបាទធំល្អណាស់បងប្អូនអញ្ចឹងទុកមួយយ៉ាបាច់មកទៀតអូប៊ីចេញបាទនេះឯងចិត្តដល់ពេលគេច្រូតដែរណាបងប្អូនបាទទុំមកហើយស្រូវហូលូសូហើយអូត្រីបងប្អូនបាទមានត្រីមានកែបទៀតបងប្អូនបាទមានកែបបងប្អូនមានកែបណូវ៉ាវកែបបងប្អូនឯងចូលកែបនេះកែបឯក្តាមច្រើនណាបងប្អូនបាទហូក្តាមក្រងធំធំណាបងប្អូនអូត្រីហ៎អូត្រីរើឡើងលិចកតុយទៀតហើយណាបងប្អូនត្រងប់អត់ទេនេះបែបទៅលិចថ្មីថ្មីហ្នឹងដែរមើលទៅចូលទេអ
អូត្រៃបងប្អូននេះវ៉ាវវ៉ាវអូអូច្រើនមែនតើបងប្អូនបាទអូបងប្អូនហើយនេះបាទបានត្រីច្រើនណាបងប្អូនថ្ងៃនេះថ្ងៃនេះអត់សូវមានទេក្តាមបានភាកច្រើនខ្ចងហើយនឹងត្រីបងប្អូនបាបាទបានច្រើនណាបងប្អូនថ្ងៃនេះបានត្រីបងប្អូនបាទត្រីច្រើនមែនតែនហ្មងព្រោះអីពីល្ងាចមិញហ្នឹងភ្លៀងភ្លៀងខ្លាំងបាទភ្លៀងខ្លាំងបាន3ពីងថងទឹកបាន3ពីងគាត់ថាបាទអត់មានទេនេះបងប្អូនបាទបានខ្យង2 3ខ្យងមួយទៀតនៅខាងក្រៅលបមកចាំអត់មើលទាំងអស់គ្នាបងប្អូនបាទអូចុងកែបអូនណាកែទៀតណាបានកែបមួយទៀតដែរបងប្អូនបាទបានកែបពីរហើយហ្នឹងនេះមានត្រីក្រាញ់មួយទៀតត្រីក្រាញ់ហ៎ត្រាញ់ច្រើនណាបងប្អូនណាតិចតេងហ្នឹងបងវាកដងហើយបងប្អូនលើកលបនឹងហើយគឺយើងធ្វើដំណើរទៅផ្ទះហើយបងប្អូនអញ្ចឹងលបទៅលបចុងក្រោយគេបិះលោតរួចកប់ត្រីនៅខាងក្រោមមកហើយបងប្អូនត្រីនៅខាងក្រោមហើយនៅខាងក្រោមច្រើនណាបងប្អូនអូហៅចេះសិនណាអើត្រីប្រុសឥឡូវយើងអស់ហើយណាបងប្អូនបាទយើងបានលើកលោបអស់ហើយហើយយើងទៅផ្ទះយើងធ្វើដំណើរទៅផ្ទះហើយបងប្អូនអញ្ចឹងបងប្អូនកុំភ្លេចតាមដានទស្សនាពេលដែលយើងទៅដល់ផ្ទះយើងនឹងធ្វើការចាក់ត្រីដើម្បីបង្ហាញជូនបងប្អូនថាថ្ងៃនេះយើងលើកលោបបានត្រីចំនួនប្រមាណក្តាមចំនួនប្រមាណនិងខ្យងចំនួនប្រមាណហើយចុងក្រោយបងប្អូនក៏កុំភ្លេចជួយចុច Subscribe ក៏ដូចជារូបសញ្ញាក្តឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតណាបងប្អូនបាទបាទបងប្អូនឥឡូវគាត់បានមកដល់ផ្ទះហើយបងប្អូនបាទមកដល់ផ្ទះហើយអូលេងដល់លឹងលេងចង់រួយហើយបងប្អូនបាទចូលបានច្រើនមែនទែនទៅគាត់ចាក់ត្រីច្រើនមែនទែនបងប្អូនបាទ
បាទបងប្អូនច្រើនមែនទែនបងប្អូននេះបាទអានេះកែបកែបយើងងប់ហើយបងប្អូនបាទនេះមួយទៀតកែបមួយទៀតហើយបាទនេះបានកែបចូល2ដាមគុំគុំល្អហ่าបងប្អូននេះងប់ដាមក្រូងបាទអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់